បាទសួស្តីបងប្អូនសិស្សនិស្សិតបុគ្គលិកតាមបណ្ដាក្រុមហ៊ុនស្ថាប័នរៀនរៀននិងសាធារណជនទូទៅទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំបានលោកមនសិមជានាយកក្រុមទូទៅរបស់ក្រុមហ៊ុនអល់ខេនអ៊ីនធឺណាសិនណលមានកិត្តិយសសូមលើកយកសេវាកម្មមួយនៃសេវាកម្មទាំងបីរបស់ក្រុមហ៊ុនយើងខ្ញុំយកមកបង្ហាញគឺសេវាកម្មទៅលើការបណ្ដុះបណ្ដាលលើជំនាញអនុវត្តជាក់ស្ដែងដែលរួមមានបណ្ដុះបណ្ដាលទៅលើជំនាញធនធានមនុស្សនិ
ទៅតាមកម្រិតតំណែងរបស់ទីផ្សារការងារមានដូចជាកម្រិតជាជំនួយការកម្រិតជាអ្នកប្រតិបត្តិកម្រិតជាប្រធានផ្នែកនិងកម្រិតជាប្រធានគ្រប់គ្រងហើយនៅចុងសប្តាហ៍នេះទៀតសោតក្រុមហ៊ុនយើងខ្ញុំនឹងមានវគ្គបណ្ដុះបណ្ដាលទៅលើកម្រិតជាជំនួយការដែលយើងធ្វើឡើង3ប្រមគ្នាគឺជំនួយការទៅលើធនធានមនុស្សនិងរដ្ឋបាលជំនួយការជាគណនីនិងហិរញ្ញវត្ថុនិងជំនួយការផ្នែកលក់និងទីផ្សារដូច្នេះខ្ញុំសូមលើកយកអត្ថប្រយោជន៍លើវគ្គបណ្ដុះបណ្ដាលការងារជាក់ស្ដែងដើម្បីផ្លាស់ខ្លួនទៅជាជំនួយការធនធានមនុស្សនិងរដ្ឋបាលដែលអ្នកចូលរួមនឹងទទួលបានបន្ទាប់ពីបណ្ដុះបណ្ដាលជាមួយនឹងក្រុមហ៊ុនយើងខ្ញុំគឺមានលទ្ធភាពធ្វើគ្រប់ភារកិច្ចនៅទំនួលខុសត្រូវទាំងអស់របស់ជំនួយការធនធានមនុស្សនិងរដ្ឋបាលយល់ដឹងកាន់តែច្បាស់អំពីធនធានមនុស្សនិងរដ្ឋបាលដែលអាចឲ្យលោកអ្នកដើរតួនាទីយ៉ាងសកម្មក្នុងការជួយនយោបាយឋានរបស់លោកអ្នកឲ្យសម្រេចបាននូវគោលបំណងរបស់ខ្លួនទទួលបានភាពច្បាស់លាស់លើការអនុវត្តជាក់ស្ដែងនៃដំណើរការជ្រើសរើសបុគ្គលិកបាទយល់ដឹងកាន់តែច្បាស់អំពីមុខងារបណ្ដុះបណ្ដាលនិងការវិវត្តមានជំនាញក្នុងទូនីតិជាជំនួយការរដ្ឋបាលបាទមួយទៀតជំនួយទទួលបាននីតិវិធីនិងទម្រង់បែបបទដែលពាក់ព័ន្ធនឹងការអនុវត្តជាក់ស្ដែងផងជាចុងក្រោយទទួលបានការអភិវឌ្ឍពីជំនាញបច្ចុប្បន្នរបស់លោកអ្នកទៅកាន់កម្រិតស្តង់ដារបាទទាំងអស់នេះគឺជាការអត្ថប្រយោជន៍ទទួលបានពីវគ្គបណ្ដុះបណ្ដាលទៅលើកម្រិតជាជំនួយការធនធានមនុស្សនិងរដ្ឋបាលហើយមួយនេះទៀតគឺជាអត្ថប្រយោជន៍ទៅលើវគ្គបណ្ដុះបណ្ដាលការងារជាក់ស្ដែងដើម្បីផ្លាស់ខ្លួនទៅជាជំនួយការគណនេយ្យនិងហិរញ្ញវត្ថុហើយអត្ថប្រយោជន៍ដែលទទួលបានពីវគ្គបណ្ដុះបណ្ដាលនេះគឺមានលទ្ធភាពធ្វើគ្រប់ភារកិច្ចនិងទំនួលខុសត្រូវទាំងអស់របស់ជំនួយការគណនេយ្យនិងហិរញ្ញវត្ថុយល់កាន់តែច្បាស់អំពីគណនេយ្យនិងហិរញ្ញវត្ថុដែលអាចឲ្យលោកអ្នកដើរតួនាទីយ៉ាងសកម្មក្នុងការជួយនយោបាយឋានរបស់លោកអ្នកឲ្យសម្រេចបាននូវគោលបំណងរបស់ខ្លួនបាទមានលទ្ធភាពកាន់នៅគ្រប់គ្រងសាច់ប្រាក់សម្រាប់ចំណាយបានយ៉ាងប្រសើរអាចគ្រប់គ្រងសាច់ប្រាក់ស្នើចាជាមុននិងបង្កើតរបាយការណ៍ជាក់លាក់សម្រាប់តាមដានយល់កាន់តែច្បាស់អំពីការកត់ត្រានិងការពិនិត្យឯកសារដែលពាក់ព័ន្ធទទួលបាននីតិវិធីនិងទម្រង់បែបបទដែលពាក់ព័ន្ធនឹងការអនុវត្តជាក់ស្ដែងទាំងអស់បាទជាចុងក្រោយទទួលបានការអភិវឌ្ឍពីជំនាញបច្ចុប្បន្នរបស់លោកអ្នកទៅកាន់កម្រិតស្តង់ដារបន្ទាប់បាទទាំងអស់នេះគឺជាអត្ថប្រយោជន៍ដែលអ្នកសិក្សានឹងទទួលបានពីវគ្គបណ្ដុះបណ្ដាលនេះហើយមួយនាទីទៀតគឺជាវគ្គបណ្ដុះបណ្ដាលការងារជាក់ស្ដែងដើម្បីផ្លាស់ខ្លួនទៅជាជំនួយការផ្នែកលក់និងទីផ្សារដែលអ្នកចូលរួមនៅទទួលបានអត្ថប្រយោជន៍ពីវគ្គបណ្ដុះបណ្ដាលនេះគឺមានលទ្ធភាពធ្វើគ្រប់ភារកិច្ចនៅទទួលខុសត្រូវទាំងអស់របស់ជំនួយការផ្នែកលក់និងទីផ្សារយល់កាន់តែច្បាស់អំពីផ្នែកលក់និងទីផ្សារដែលអាចឲ្យលោកអ្នកដើរតួនាទីយ៉ាងសកម្មក្នុងការជួយនយោបាយឋានរបស់លោកអ្នកឲ្យបានសម្រេចនូវគោលបំណងរបស់ខ្លួនមានភាពច្បាស់លាស់នៅការអនុវត្តជាក់ស្ដែងនៃព័ត៌មាននៃទីផ្សារយល់ដឹងអំពីរបៀបធ្វើបច្ចុប្បន្នភាពព័ត៌មានរបស់ទីផ្សារនិងការវិភាគទទួលបាននីតិវិធីនៅទម្រង់បែបបទដែលពាក់ព័ន្ធនឹងការអនុវត្តជាក់ស្ដែងទាំងអស់ជាចុងក្រោយអ្នកចូលរួមនឹងទទួលបានការអភិវឌ្ឍពីជំនាញបច្ចុប្បន្នរបស់លោកអ្នកទៅកាន់កម្រិតស្តង់ដារបន្ទាប់មួយទាំងអស់នេះគឺជាអត្ថប្រយោជន៍ដែលអ្នកចូលរួមនឹងទទួលបានអំពីវគ្គបណ្ដុះបណ្ដាលកម្រិតជាជំនួយការផ្នែកលក់និងទីផ្សារហើយអ្វីដែលពិសេសលើកពីចំណុចដែលខ្ញុំបានរៀបរាប់ខាងលើនោះគឺក្រុមហ៊ុនយើងខ្ញុំ
nâng chuối xoay rau ca nghiên đại lọ xóm rung muối chút đo sạch hạ cám đại bát sắc xa chưa mua được rộng hôn dương nhỏ đối chân này xôm vô bồn sợt ni sợt bốc lâm tác bằng đại rộng hôn tham ban niên lĩa nâng xa chứa đạt chôn tu tử anh chơi ngu rộn chốc chú mua chô riêng hoài bàn cực cực nìa bốn viên bằng tháng lúc này ai tu xa mô lệ số tay sắp rộng buồn cao sắp rộng buồn một phây bì sáp sập nâng bước sai tiết cư lệ số hốc sắp rộng buồn cao sắp rộng buồn một phây bì nâng sáp sập nâng là sai thang bao nhiêu nhóm nâng chức macro mỏ nâng ion bì đại tăng nâng kia lệ bay rồi hai sắp bì bay rồi hai sắp buồn lâu lệ đọc ẩm nông bởi bị bông thầm mấy sẵn cạch nông bình thầm mấy khán sản sọc riêng chân lý nông bình Cảm ơn AllCan International dưới nhóm Số ổ cụn đỏ lúc nè đại bán trong nay về đỏ biết tầm lại nông ca tu sản ná bất bằng hai khẩy rồi bọc dưới nhóm Chỉ chốc rồi dưới nhóm sống chút bộ lúc nè ở chút tay xong nay là ổ nâng sốc tiêu là ổ Số ổ cụn.